ពិតជាប្រភេទសេរ៉ូមដល់ស្នាមនៅវីតាមីន C បងប្អូនស្គាល់អស់ហើយថ្ងៃនេះគឺសូមមកណែនាំបងជាមួយនឹងការការពារកម្ដៅថ្ងៃណាបងប្អូនដែលយើងមាន3ប្រភេទឯណាបងបងដែលប្រភេទវិជា dry type នេះគឺល្អផលនឹងស័ក្តិសមមែនទែនជាមួយអ្នកគាត់មានបញ្ហាស្បែកគាត់ផេងឬក៏ផេងងាយស្ងួតអីណាប្រភេទនេះគឺលាបលើស្បែកបានលឿនល្អហើយអត់មានស្អិតប្រតិបត្តិនៅលើស្បែកយើងទេបងបងជាមួយនឹងរូបរាងនិង texture វិញគឺងាយស្រួលប្រើប្រាស់ខ្លាំងតែម្ដងបងបងនិយាយទៅ texture លក្ខណៈ dry type អញ្ចឹងលាបលើស្បែកបានលឿនលះហើយអត់មានប្រសាភាពសឬក៏កកស្ទះរន់រោមយើងអីទេបងបងបើមួយនេះវិញគឺសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកគាត់រៀងមានបញ្ហាជ្រីវជ្រួញត្រូវការការប្រចាំជីវភាពចាស់ជ្រីវជ្រួញហើយត្រូវការទៅនឹងការកាត់បន្ថយភាពបញ្ហាស្នាមអុចខ្មៅអីនៅលើមុខណាប្រភេទនេះគឺ recommend មែនតើចំណងក្លិនគឺរៀងក្អូបស្រាលណាបងបងបើមួយនេះវិញប្រភេទ sunscreen ដែលអាចលាបគ្រប់ប្រភេទស្បែកអីដែលសំខាន់គឺវាលាបទៅវាឃើញ shine រៀង glow លើមុខយើងណាបងបងហើយប្រភេទនេះគឺលាបយកស្បែកបានលឿនល្អហើយវាអត់មានស្អិតប្រតិបត្តិឬក៏បែកប្រេងទេពេលដែលយើងលាបយូរទៅអញ្ចឹងណាបងបងអញ្ចឹងគាត់ត្រូវការឬក៏ចាប់អារម្មណ៍ទៅនឹងវិធីអីកុំភ្លេចរកជាបានតាមរយៈ page e-commerce បានបងបងធានាឲ្យបានសុទ្ធជូនបងបង។